យើងងាយណាធ្វើដំណើរទៅធ្វើបានម្ដងហើយដល់យើងត្រូវការសិក្សាសាកសួររាល់ខែថ្ងៃអីចឹងគឺយើងទំនាក់ទំនងតាមឧបករណ៍ប្រើប្រាស់ហ្នឹងមានប្រយោជន៍គេផលិតមកដើម្បីរឿងរ៉ាវអីក្នុងពិភពលោកក្រុមគ្រួសារអីយ៉ាងណាប៉ុន្តែយើងប្រើប្រាស់ឲ្យបានជាប្រយោជន៍វានៅលើយើងអ្នកប្រើតើហ្នឹងឯងដោយយើងមានសក់រោមកញ្ចក់ថ្មីស្បែកហ្នឹងឯងហើយយើងប្រើប្រាស់ឲ្យទៅជាវត្ថុកាមគុណទៅជាគ្រឿងនាំឲ្យរីករាយត្រេកអរនៃលោកិយមហាជនចឹងទៅប៉ុន្តែយោជាអារម្មណ៍នៃប្រកម្មឋានទៅជាទួលពីព្រះឧបជាមកតច្ចបញ្ញាសក់នឹងមកបិទបានសោតតាបត្តផលនៅលំអរោមចឹងទៅរោមចើមអីចឹងរោមតាមសរីររាងកាយនឹងកញ្ចក់ក៏លំអក្រចកនឹងចឹងទៅថ្មិញក៏លំអថ្មិញនឹងចឹងទៅហ្នឹងឯងស្បែកក៏លំអស្បែកនឹងចឹងទៅប្រាំមុខមើលសក់រោមកញ្ចក់ថ្មិញស្បែកសត្វតែប្រដាប់តាក់តែងអស់លុយអស់ប្រាក់មិនតិចទេជាមួយនឹងសក់រោមកញ្ចក់ថ្មិញស្បែកហ្នឹងហើយដល់ទៅគុណចាស់បានសក់រោមកញ្ចក់ថ្មិញស្បែកហ្នឹងជាអារម្មណ៍នៃប្រកម្មឋានកាយកតាសតិសម្រាប់មគ្គផលកណាហ្នឹងឯងដូចជាព្រះសម្ភូតៈអញ្ចឹងដែលលោកគង់នៅនេះសៃតវ័នចិត្តក្រុងរាជគ្រឹះណាលោកទទួលកាយកតាសតិនឹងឯងអញ្ចឹងពិចារណាសក់រោមកញ្ចក់ថ្មិញស្បែកហ្នឹងហើយមកគង់ចូលសមាធិអញ្ចឹងទៅជាទីជ្រះថ្លានៃមនុស្សនិងទេវតាទាំងឡាយស្ដេចវេស្សវ័នមានកិច្ចឯណានេះមួយយាងហោះពីទិសឧត្តរទៅតក្សិណឆ្លងកាត់ព្រៃសៃតវ័នក្រុងរាជគ្រឹះហ្នឹងឃើញប្រទេសរៈហ្នឹងក៏ជ្រះថ្លាថ្វាយបង្គំហើយចាត់ឲ្យយៈពីរអង្គហ្នឹងនៅថែរក្សាប្រទេសរៈជាអង្គរៈមើលថែសត្វពេលរហៅអមនុស្សអីអីចឹងទៅហើយក៏ស្ដាច់យាងទៅទៅប្រទេសរៈចេញពីសមាធិមកឃើញយាយាឲ្យឃើញនៅនឹងសាកសួរទៅថាប្របាទកវេរៈជាស្ដាច់របស់ខ្ញុំកណានឹងចាត់ឲ្យខ្ញុំកណានៅមើលខែលោកម្ចាស់ប្រទេសរៈថាទេអាត្មាមកបួសនេះចាំបាច់មានអង្គរៈអីយៈអីមកយាមមកថែទេអាត្មាមានកាយកតាសតិរបស់អាត្មាជាអ្នករសាហើយអ្នកទៅប្រាប់ស្ដេចរបស់អ្នកឯងវិញទៅបាច់នៅមើលថែយើងទេយើងមិនចាំបាច់អ្នកណាមកយាមមកមើលមកថែអីទេយើងមកបួសនេះនេះហ្នឹងហើយអញ្ចឹងទៅយៈហ្នឹងក៏ចេញទៅហ្នឹងហើយប៉ុន្តែវាបានជាឧបនិស្ស័យល្អទាំង
ប្រធិរៈនឹងពិចារណាឃើញសិលរបស់លោកក៏ល្អអញ្ចឹងបានជាទីត្រេកអរជាទីជ្រះថ្លារបស់មនុស្សនិងទេវតាដែលអាចនឹងថាស្ដាច់យៈចាត់ចែងយៈឲ្យមកនៅមើលថែអីអីហ្នឹងគឺមកអំពីគុណធម៌ដែលអាត្មាអញបានសមាទានបានទទួលដោយល្អពីព្រះដ៏មានប្រភពហ្នឹងណាដូច្នេះអញ្ចឹងទៅវាមានទឹកបតីមានកម្លាំងចិត្តទេហ្នឹងឯងអញ្ចឹងទៅក៏ចូលកាយកតាសតិទៀតជាបាបអញ្ចឹងទៅបានពិចារណាសង្ខារធម៌អស់ទៅសូន្យទៅអត់មានអ្វីដែលគួរឲ្យប្រកាន់មមនួនហើយក៏សម្រេចព្រះអរហន្តទៅហ្នឹងឯងចឹងដាច់ដេសវណ្ណត្រឡប់មកវិញណាកូនចៅក៏បានក្រាបទូលព្រះអង្គចឹងទៅហើយនៅក្នុងពេលហ្នឹងព្រះថេរៈសម្រេចព្រះអរហន្តហើយស្ដេចវេស្សវណ្ណក៏ព្រះអង្គជាព្រះសោតាបានលោកបកែសង្កេតពិនិត្យមើលដឹងថាលោកម្ចាស់សម្រេចគុណវិសេសហើយចឹងទៅក៏បានយាងទៅទៅខាងជើងហ្នឹងទៅចូលគាល់ព្រះរមៀនពភៈក្រាបទូលព្រះសាស្តានៅនាប្រគុណកតវត្តចេតពុណ្យហ្នឹងអំពីព្រះថេរៈនៅសីតវ័នហ្នឹងឯងចឹងចឹងទៅហើយក្រោយមកព្រះថេរៈក៏បានក្រាបថ្វាយបង្គំព្រះដ៏មានពភៈហ្នឹងឯងតាមភិក្ខុអង្គដតីដែលបានទៅគាល់ព្រះរមៀនពភៈនឹងឯងគឺថាក្រាបថ្វាយបង្គំតាមភិក្ខុដតីអញ្ចឹងណាសូមក្រាបថ្វាយបង្គំទៅបាទាព្រះរមៀនពភៈដោយខ្ញុំបករណាសម្ភូតៈនឹងឯងស័កព្រះមចារីនឹងហៅថាសេតវនិយៈថេរៈគឺជាប្រថេរៈដែលអាស្រ័យនៅនឹងព្រៃសៃតវ័ននឹងព្រៃនោះតិចក៏ជាវត្តមួយដែរទាំងព្រះសាស្តាក៏ព្រះអង្គធ្លាប់គង់អាស្រ័យនៅរឿយៗអង្គសម្ដែងកធัวប្រោហណាថបិណ្ឌកសិទ្ធិឲ្យបានសម្រេចសោតាបត្តផលអីហ្នឹងនៅនឹងសៃតវ័ននឹងហើយគណាហ្នឹងហើយហើយក្នុងកាលដែលវិខទាំងឡាយក្រាបទូលព្រះរមៀនទុភិទៅព្រះអង្គក៏ទ្រង់ត្រាស់ថាដាច់វេសវ័នក៏បានប្រាប់តថាគតហើយដែរទាំងព្រះញាណរបស់ព្រះអង្គក៏បានជ្រាបអំពីដែលព្រះសម្ភូតៈនឹងមានចិត្តរួចផុតស្រឡះចាអាសវៈហ្នឹងហើយក្នុងកាលនោះព្រះអង្គក៏ទ្រង់សម្ដែងនៅបកេថាទាំងដែលបកេថានឹងឯងព្រះថេរៈបានជ្រាបហើយហើយក៏រំលឹកបកេថានឹងតាមព្រះពុទ្ធដីកាពីព្រោះព្រះអង្គសម្ដែងប្រົບចំពោះលោកអញ្ចឹងទៅលោកបានជ្រាបទៅរំលឹកឡើងបានព្រះអានន្ទនាំយកនៅព្រះគាថានឹងឯងបញ្ចូលទៅក្នុងបតមសង្គយនីបថេរគាថានឹងនៅព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់យោសៃតវណាងឧបាគាភិក្ខុអេកោសន្តោសិតោសមាហេតតោ
វិជីតាវីអពេតលោមហង្សោរខណ្ឌកាយកតាសតੰភិតេមាតេនឹងហើយអញ្ចឹងបានព្រះអនន្តហ្នឹងបន្ថែមខាងចុងឧទ្ទិសនាមថាជាបកាថារបស់អង្គណាហ្នឹងដោយថាអេតថាំងសុទាំងអាយស្មាសៃតវនិយោថេរោគាថាំងអភិសិទ្ធៈហ្នឹងក៏ណាគឺជាភាសិតរបស់ភាសិតគាថារបស់ព្រះថេរៈដែលគង់នៅនីសៃតវនហ្នឹងគឺសៃតវនៈថេរៈហ្នឹងបានសម្ដែងអញ្ចឹងហ្នឹងហើយសម្ដែងអញ្ចឹងទៅណាយោសៃតវណังឧបាគាវិខោអេកោសន្តោសិតោសមាហេតតោវិជីតាវីអពេតលោមហង្សោគឺវិខោដែលលោកគង់នៅព្រៃសៃតវណ្ណនឹងឯងមួយអង្គឯងអេកោនឹងជាការសម្ដែងដល់កាយវិវេកចឹងក៏ណាសន្តោសិតោមានសេចក្តីសន្តោមួយគ្នានឹងបច្ច័យ4ហ្នឹងគឺអ្នកបួសគឺមិនមានចេះតែរីករាយសប្បាយប្រើរបស់អីអីហ្នឹងក្នុងលោកនេះនោះណាដោយហឹកធៈហឺហាអីទៅអត់ទេទោះជាថាសម្បោក៏ដោយអីអីអញ្ចឹងទៅគេប្រកេនគេអីអីក៏ដោយមិនមែនចេះតែថាទទួលយកមកប្រើប្រាស់អីអីទៅសម្ដែងភាពហឹកធៈហឺហាអីទៅអត់ទេទាំងលោកមានស្មារតីក្នុងភាពជាអ្នកបួសប្រើប្រាស់អ្វីនឹងឯងដោយសេចក្តីសន្តោសស្ថិតនៅក្នុងការប្រាថ្នាតិចទៀតនឹងឯងទាំងត្រូវទទួលមិនត្រូវទទួលក៏មិនទទួលចឹងទៅវាអត់ចាំបាច់របស់ខ្លះទទួលមកវាបង្កើតរឿងរវល់ក៏មានដែរតែមិនមែនចេះតែថាបានមកហើយសំណុកសុខស្រួលស្ងប់ស្ងាត់វិវេកធัวអីទៅទេហើយណាមួយចិត្តនឹងវានៅជាប់ចម្ពាក់វានៅអាសវៈវានៅអនុស័យអញ្ចឹងគឺថាវាងាយបាក់បោណាស់ហើយភាពនៃចិត្តនឹងតែវាជ្រួលច្បល់ទៅតាមអារម្មណ៍ទាំងអស់ហ្នឹងតែមិនងាយបង្ក្រាបអីវាបានទេអញ្ចឹងគឺកាលដែលអង្គលោកអ្នកបួសលោកឃើញភ័យក្នុងវដ្តសង្សារអញ្ចឹងលោកឃើញខ្លឹមសារនៃជីវិតអាត្មាអញអ្នកបួសហ្នឹងគឺការបង្ក្រាបកិលេសហើយនឹងលះបង់នៅកិលេសបាបអកុសលនឹងឯងដែលវាជាទុកទោសនៃវដ្តសង្សារអញ្ចឹងក៏លោកមានហើយសន្តោសហើយមានការប្រាថ្នាតិចទៀតនោះមានការមិនជាប់ចម្ពាក់នឹងឯងទាំងអញ្ចឹងគឺសេចក្តីសន្តោសនេះគឺជាអរិយវង្សទាំងជាធัวសំខាន់សម្រាប់អ្នកបួសនឹងទៅតែម្ដងទាំងមានសេចក្តីសន្តោសមានការប្រាថ្នាតិចអប់រំចម្រើនទៅដោយសិលសមាធិបញ្ញានឹងដែលថាឯកោសន្តោសិតោសម័យតតោនឹងគឺថាមានខ្លួនបានរំកល់ស្មើល្អអញ្ចឹងទៅគឺសភាពនៃចិត្តនឹងឯងវិវេកនឹងឯងកាយវិវេកហើយចិត្តវិវេកទៀតវិជីតាវីនេះគឺថាឧបតិវិវេកតែម្ដងជាការឈ្នះនៅកិលេសសមីដល់អញ្ចឹងទៅ
អាឌីសង់នៃសមណៈបរិបត្តិហ្នឹងក៏អង្គត្រាស់ថាអបេតលោមហង្សោប្រសិជ្ជៈនៃការភ័យខ្លាចណាអបេតហ្នឹងវាប្រសិជ្ជៈទេហ្នឹងឯងលោមហង្សោការភ័យខ្លាចឬរោមព្រឺស្បែកអីហ្នឹងគឺថាលោកអស់ហើយលែងមានភ័យអីណានេះមួយហើយទោះជាភ័យក្នុងអបាយភូមិក្តីភ័យក្នុងវត្តដាក់ក្តីភ័យដែលកើតមកពីគេតេះឌៀលក្តីអីហ្នឹងគឺថាលែងមានណាក្នុងជីវិតរបស់លោកហ្នឹងវាអត់មានភ័យអីអីទាំងអស់ហ្នឹងទេទោះជាណានានិន្ទាក្នុងខ្នាញ់ខ្មាស់តេះឌៀលអីហ្នឹងយ៉ាងណាប៉ុន្តែមិនមែនជាភ័យក្នុងជីវិតរបស់លោកហ្នឹងហើយចាំតែកាលពេលវេលានឹងបរិនិព្វានទៅក្នុងភាពនៃបុគ្គលដែលប្រសិជ្ជានៅរាគៈនឹងឯងខੰងកੰងខេថាកាលੰងអិខ្យវិតរាគោតេនឹងទៀតកੰងខេថាកាលੰងហ្នឹងគឺរងចាំតែពេលវេលាដែលនឹងត្រូវចូលកាន់អនុបាទិសេសនិព្វានតែប៉ុណ្្នឹងឯងនឹងឯងចឹងទៅបានព្រះដ៏មានវិភាកអង្គសម្ដែងបញ្ជាក់នៅក្នុងបាទនៃវគ្គថាចុងក្រោយហ្នឹងដែលព្រះអង្គត្រាស់ថារក្ខង្គកាយកតាសតੰងភិតេមាតេហ្នឹងលោកមានបញ្ញាប្រព្រឹត្តទៅក្នុងកាយកតាសតេហ្នឹងឯងជាគ្រឿងរក្សាខ្លួនលោកហ្នឹងហ្នឹងឯងតែនេះខ្ញុំកណារតនាមកនឹកឃើញមកហ្នឹងដោយសារថាលាប់បានចេះចាំអីចឹងមកនឹកឃើញទៅក៏រដ្ឋនីបានមកនឹងឯងប៉ុន្តែការដែលផ្ដើមសេចក្តីហ្នឹងនៅត្រង់ការដែលពុទ្ធបរិស័ទយើងនឹងឯងប្រើប្រាស់អ្វីៗហ្នឹងឲ្យជាប្រយោជន៍នឹងចឹងទេចឹងទៅបានជាលើកឧទាហរណ៍ដូចជាថាសក់រោមកញ្ចក់ថ្មិញស្បែកអីអីទាំងអស់ហ្នឹងបើយើងអត់មានស្មារតីទេវាទទួលយកមកទៅជាគ្រឿងរីករាយសប្បាយហើយដល់ទៅវាមិនបានស្អាតទេមិនបានល្អដូចអ្នកដតីអីចឹងទៅក៏កើតទុកហ្នឹងហើយរឿងសក់ទុករបស់សត្វលោកហ្នឹងវាតេតួងទៅនឹងការដែលអត់បញ្ញាត្រូវសក់នឹងក៏សក់ផ្លើតផ្លើនផ្លិចខ្លួនទៅមិនដឹងជាថាបានជាការអីប្រយោជន៍អីទៅចិត្តសុបាយចិត្តរីករាយទៅនឹងឯងហើយដល់ទៅត្រូវទៅកើតទុកទៅក៏មិនដឹងជាថាមានស្អីដែលត្រូវឲ្យកើតទុកយំសោកអីទៅទេប៉ុន្តែថាខ្វះបញ្ញាចឹងអត់បានសិក្សាអត់បានកំណត់ដឹងនៅសេចក្តីទុកហ្នឹងក៏ចាប់យកមកជាសេចក្តីទុកសោកចឹងទៅវិញទៅសើចនឹងក៏លឿនយំនឹងក៏ឆាប់នឹងឯងដោយអំណាចនៃកិលេសនឹងឯងវាវិបរិទ្ធវាដោផ្លាស់ផ្លឹបផ្លឹបភ្លាមភ្លាមអីចឹងទៅចឹងអត់បានត្រៀមអត់បានពិចារណាកុំឲ្យវារីករាយភ្លើតភ្លើនអីទៅពេកជាមួយគ្នានឹងសង្ខារធម៌នឹងវាមិនទៀងទាត់ខិតខេអីទៅទេនឹងឯងចឹងសបាយនឹងអីបានអីវៃវៃវាមិនបាននៅជាមួយយើងរហូតទៅទេហ្នឹងឯងចឹងវាស្ថិតនៅក្នុងការផ្លាស់ប្ដូរប្រែប្រួលមិនទៀងទាត់ប្រកបជាអត់មានអ្វីជារបស់យើងមែនទែនចឹង
មានបច្ច័យឲ្យកើតឡើងតែប៉ុណ្ណោះហើយក៏ប្រព្រឹត្តទៅតាមលក្ខខណ្ឌរបស់សង្ខារធัวដែលអស់ទៅសូន្យទៅរលត់រលាយទៅនឹងឯងព្រោះណាវាអត់មានអីថិតថេរជារបស់យើងទេណែអ្វីអ្វីដែលយើងថាអេតាំងមគ្គមគ្គនោះជារបស់យើងហ្នឹងណាតាន់ពេលវេលាដែលយើងប្រកាន់ថានោះជារបស់យើងហ្នឹងណាគឺយើងនឹងឯងជារបស់នៃអ្វីនោះអាហ្នឹងញាតិញោមពុទ្ធបរិស័ទដែលមានបញ្ញាពិចារណាមើលវាផ្ទុយគ្នាអញ្ចឹងទៅវិញទេយើងគិតថាអ្វីអ្វីជារបស់យើងលោកនេះជារបស់យើងតាន់ពេលវេលានៃសេចក្តីប្រកាន់ហ្នឹងគឺបានដឹងថាយើងហ្នឹងជាទេសៈរបស់លោកនេះហ្នឹងឯងវាផ្ទុយគ្នាអញ្ចឹងណាបើថាអត់មានអីជារបស់យើងទេអាហ្នឹងយើងបានជាឥសរៈលើលោកនេះអត់មានជាទាសៈរបស់កិលេសទេអាហ្នឹងវាផ្ទុយគ្នាណាហ្នឹងឯងសភាពនៃកិលេសហ្នឹងយើងគិតថាយើងប្រសើរយើងគ្រាន់តើអឺយើងមាននេះអឺយើងមាននោះហ្នឹងឯងអានៅពេលដែលមានសេចក្តីប្រកាន់ថាអ្វីអ្វីជារបស់យើងបានសេចក្តីថាយើងហ្នឹងលិចលង់នៅក្នុងកិលេសហ្នឹងឯងទេអេតាំងមគ្គមគ្គបានអានឹងមិនជាតណ្ហាសេចក្តីប្រកាន់ដោយអំណាចតណ្ហាហ្នឹងថានោះជារបស់យើងហ្នឹងហើយដល់ទៅតណ្ហាកើតឡើងហើយវាយ៉ាងម៉េចវាត្រឡប់ទៅជាអ្នកបំរើរបស់មីអញ្ចឹងទៅទៅណាហ្នឹងឯងលុះនៅក្នុងអំណាចមីជាអ្នកបំរើមីនឹងឯងដោយអំណាចនៃតណ្ហានឹងគ្រប់សង្កត់ញ៉ាំងអភិសង្ខារនឹងឲ្យប្រព្រឹត្តទៅអញ្ចឹងបានថាយើងគិតថាអ្វីអ្វីជារបស់យើងនឹងឯងផែនដីជារបស់យើងប៉ុន្តែសត្វលោកនឹងគេតើដែលត្រូវកប់នៅក្នុងផែនដីនឹងមើលវាទៅជាយើងនឹងដែលប្រកាន់ថាផែនដីជារបស់យើងនឹងគឺយើងនឹងឯងជារបស់ដីនឹងឯងត្រូវស្លាប់ទៅចូលក្នុងដីគ្រប់តជាតិទាំងអស់នឹងផែនដីនឹងជាភ្នូកប់សត្វលោកយើងតើមិនមែនកប់តែមួយជាតិទេនឹងឯងផែនដីមួយមួយនឹងជាភ្នូកប់សត្វលោករាប់ជាតិមិនអស់នឹងដែលយើងដើរជាន់ពីលើផែនដីហ្នឹងយើងគួរតែពិចារណាឲ្យឃើញសភាពនៃលោកមិនទៀងជាទុកសភាពនៃលោកនឹងឯងដែលគួរឲ្យយើងលឿនណាយដែលត្រូវតែរួចផ្លូវដើរចេញហើយយើងមានពុទ្ធអង្គរងស្ដេចយាងទៅកាន់ព្រះនិព្វានហ្នឹងក៏បានដង្ហើយហៅពុទ្ធបរិស័ទយើងតាមរយៈពុទ្ធិកាបត្រៃ3ដកហ្នឹងហើយបើយើងមិនដង្ហែព្រះអង្គចេញអំពីលោកនេះហើយយើងគិតថាលោកហ្នឹងស្រុកយើងហីភព3ហ្នឹងគឺជាស្រុករបស់មេទេមិនស្រុកយើងមិនផ្ទះយើងទេយើងក្រំតែសិក្សាឲ្យបានល្អឲ្យបានចេះដឹងអំពីលោកហ្នឹងដោយថ្នាក់បរិញ្ញានឹងឯងគឺបញ្ញាដែលបានចេះដឹងនៅសង្ខារលោកដែលជានាមរូបអាស្រ័យបច្ច័យកើតឡើងស្ថិតនៅក្នុងលក្ខណៈមិនគួរឲ្យប្រកាន់មិនគួរឲ្យហួងហែងជាការសិក្សាច្បាប់នៃសង្ខារលោកសាលាច្បាប់ទេច្បាប់នេះច្បាប់ជាសច្ចធัวរបស់សង្ខារលោកនឹងឯងលោកនេះគឺថាត្រឹមត្រូវណាស់
ដែលពុទ្ធគ្រប់ព្រះអង្គនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធតាកទួងទៅនឹងការបំពេញអភិនិហាបារមីរបស់ព្រះអង្គហើយប៉ុន្តែគឺមានបរិញ្ញាបានចេះដឹងលោកនេះតាមសេចក្តីពិតអញ្ចឹងបានថាសេចក្តីពិតរបស់លោកនេះមុំតំណាស់ចឹងកុំឲ្យយើងចង់កែប្រែឲ្យអញ្ចេះវិញឲ្យអញ្ចោះវិញអីគឺអត់ទេយើងត្រូវដឹងថាយើងចង់កែប្រែឲ្យទៅជាស្អីហ្នឹងឯងការពិតនឹងពិតរហូតដល់ទៅឲ្យព្រះអង្គបានត្រាស់ជាពុទ្ធព្រះបជាកពុទ្ធអរិយសាវកពុទ្ធរាប់អង្គមិនអស់ហើយត្រាប់តែយើងមកចង់កែប្រែការពិតនឹងវាជាកិលេសមាទេកុំទៅតាមកិលេសមាហ្នឹងការពិតនៃលោកនេះគឺថាជាការពិតដែលមិនប្រែប្រួលជាការពិតដែលមិនទៅជាប្រការដតីគណាព្រះពុទ្ធអង្គសំដែងទាំងក្នុងសង្យុត្តិកាយមហាវេរវៈត្រង់សច្ចៈសង្យុត្តិអំពីសេចក្តីពិតនឹងឯងមិនទៅជាប្រការដតីគណាត្រង់ដែលជាសេចក្តីពិតនឹងទោះជាមិនទៀងក៏អាការមិនទៀងនឹងឯងគឺពិតជាមិនទៀងនឹងតែហ្មងចឹងអត់មានប្រែប្រួលទេសង្ខាររលោកនឹងមិនទៀងគឺមិនទៀងឯងចឹងវាពិតក្នុងអាមិនទៀងនឹងណាអីបើថាជាទុកវាពិតក្នុងសេចក្តីទុកហ្នឹងហើយយើងចង់កែប្រែឲ្យទៅជាស្អីព្រោះសេចក្តីពិតហ្នឹងមិនមែនបានមកបៀតបៀនយើងមកធ្វើឲ្យយើងកើតទុកទេមកពីយើងអត់បានដឹងសេចក្តីពិតវង្វេងស្រឡាញ់វង្វេងស្អប់លប់សតិតែខ្លួនយើងហ្នឹងអញ្ចឹងទៅដល់អញ្ចឹងវាអត់បានឃើញសច្ចៈធម៌តែដោយសារការបាត់បង់ស្មារតីហ្នឹងប៉ុន្តែយើងស្ដាប់រឿយរឿយទៅបានយើងមានតែការសិក្សាថ្នាក់បរិញ្ញាដើម្បីឲ្យចេះដឹងនៅលោកនឹងតាមសេចក្តីពិតតែប៉ុណ្ណោះអត់មានទៅតាមអំណាចនៃកិលេសមារពេញចិត្តទៅចាប់យកទៅដោយកូនក្មេងតូចតូចកើតមកឃើញពលឺថ្ងៃឃើញមុខម៉ែអីឃើញអ្វីអ្វីក៏ចិត្តតែសប្បាយត្រេកអររីករាយទៅដែលវាមិនទាន់មានការអប់រំបញ្ញាណោះណាតោះចិត្តអីយំសោកងាក់ងក់អីទៅតាមនឹងឥឡូវយើងខំហើយនឹងឯងមិនមែនយកធំចម្រើនវ័យរូបរាងអីទេធំចំណេះដឹងធំវិជ្ជាធំការសិក្សាដែលយើងមានឧបនិស្ស័យក្នុងសាសនាជួបត្រៃបីដកនេះឲ្យវាធំចិត្តធំគំនិតធំការសិក្សានឹងទាំងទៅកុំចេះតែលេះលោះលិបលប់អីទៅតាមចំណង់ចំណូលចិត្តការពិតមិនបានមកលិបលប់តាមយើងទេនៅតែជាការពិតអញ្ចឹងណាទោះជាយើងលេងលេងតែកិលេសខ្លួនយើងទេតែលោកនេះអត់បានលេងមួយយើងទេចឹងបើមិនពិតត្រឹមត្រូវមកចត់មើងម៉ាត់អញ្ចឹងទេធ្វើម៉េចពុទ្ធបានត្រាស់ជាមេរៀនសម្រាប់ពុទ្ធសិក្សាណាមេរៀនសម្រាប់ព្រះបជាកពុទ្ធណាលោកនេះណាញាតិញោមស្ដាប់ឲ្យយល់មែនតើណាដូច្នេះគឺថាសច្ចៈក្នុងលោកគឺมันបានលេបលប់លេះលោះទៅតាមអ្នកណាអ្នកណាទេមនុស្សទេវតាណាមកបង្កប់បញ្ជាក៏มันបានមកទៀមទាក៏มันបានមកសន្លប់គម្រាមកំហែងទៅឯងយើងមានដំបងពេជ្រវៃភ្នំព្រះសម័យរលាយដំបងពេជ្រតែឯងទៅมันបានមកបង្កប់បញ្ជាអីយើងបានទេដំបងពេជ្រប្រអិនក៏ដែរអ្នកណាក៏ដែរតែអត់មានថាមកសោកប៉ាន់អីឲ្យអ្វីអ្វីនឹងចិត្តតែកើតឡើងដោយភាពលំអៀងក៏ទេយំស្រែកអង្វរកក៏ទេគឺអត់មានយល់ញាតជាម៉ែជាឪជាបងប្អូនជាដូនមួយជាប្តីជាប្រពន្ធជាកូនជាចៅអីគឺអត់មានលំអៀងទៅតាមអ្នកណាទេការពិតត្រឹមត្រូវតាមបច្ច័យ 100%
ហ្នឹងហើយដែលយើងត្រូវសិក្សាឲ្យយល់ពីការពិតហ្នឹងឲ្យកាន់តែច្បាស់ទៅឲ្យយើងស្ញប់ស្ញែងរំភើបជាមួយនឹងការពិតដែលមិនប្រែប្រួលទេហើយសម្រាប់ពុទ្ធទៀតមិនសម្រាប់មនុស្សសាមញ្ញក៏ពេកកប៉ុកធម្មតាទេណាពុទ្ធក៏រៀនថ្នាក់លោកហ្នឹងសាលាហ្នឹងគឺសាលាពុទ្ធរៀនណាហ្នឹងហើយសាលាព្រះវិជ័យកពុទ្ធណាសាលាព្រះអរហន្តណាព្រះអគ្គសាវកហើយមិនមែនតែមួយអង្គពីរអង្គទេណាគ្រប់ពុទ្ធទាំងអស់ដែលរាប់ចំនួនមិនអស់សត្វតែរៀននៅក្នុងលោកហ្នឹងហើយយើងមកចង់កែប្រែលោកនៃសច្ចធម៌ហ្នឹងតាមកិលេសយើងហ្នឹងងាក់ងក់ហិហកចង់ចេះចង់ចោះវិញហ្នឹងអត់បានទេបានតែវិកលចរិតខ្លួនឯងតែប៉ុណ្្នឹងឯងអានឹងយើងត្រូវឲ្យច្បាស់ជាមួយនឹងលោកនឹងដើម្បីពង្រឹងស្មារតីយួរឈ្នះកិលេសមារមកសិក្សាការពិតនឹងឯងចឹងអញ្ចឹងគឺពុទ្ធបរិស័ទយើងក៏បីនឹងពង្រឹងថ្នាក់ក្រោមគ្រឹះគ្រឹះដោយទៀនសើការអប់រំចិត្តអីឲ្យបានល្អដើម្បីយើងបានចូលមករៀនសាលាថ្នាក់បរិញ្ញានេះដែលជាសាលាល្អជាទីបំផុតសូមបីតែព្រះបរមពោធិសត្វក៏ព្រះអង្គសិក្សាព្រះអង្គរៀនបានជាពុទ្ធអង្គព្រះវិជ័យក៏ពុទ្ធអរិយសាវកពុទ្ធអីទាំងអស់នឹងឯងចឹងសិក្សាអំពីការពិតនៅក្នុងលោកនេះនោះនឹងឯងចឹងគឺនៅក្នុងការដែលបងប្អូនកូនចៅទាំងអស់បានសិក្សាអប់រំដោយទានដោយសិលដោយសមថៈអប់រំចិត្តទៅបានល្អមើងម៉ាត់មុំតំសំគួដើម្បីជានិស្សិតណាសិក្សាថ្នាក់បរិញ្ញាក្នុងលោកនេះណានឹងឯងមិនអាស្រ័យទ្រព្យសម្បត្តិធនធានតាល់តែអ្នកមានអីច្រើនបានមករៀនបានទេអាស្រ័យធនធានឧបនិស្ស័យបងប្អូនកូនចៅសន្សំណាស់ទាំងនឹងឯងសូម្បីថាជាតិនឹងជាបកស័កចាន់ដៀលជាអ្នកស៊ីឈ្នួលចាក់សម្រាមនាំយកម៉ូតលមក់ពីផ្ទះគេទៅចោលដើម្បីបានដំបាយរស់ក៏មានឧបនិស្ស័យមកសិក្សាសាលាលោក6ថ្នាក់បរិញ្ញានេះដែរលោកភ្នែកជាជាចមោះកណ្ដាតកាយចិត្តនឹងហើយយើងមានឧបនិស្ស័យបានសិក្សាប្រពន្ធនឹងហើយគួរតែសบายចិត្តពីព្រោះនេះជារតនៈក្នុងជីវិតរបស់យើងកុំចេះតែធ្វើមុខកមៅជូជូស្អុយស្អុយធ្វើដូចជាអត់មានបានអីសោះអញ្ចឹងអ្វីក្នុងជីវិតយើងនេះគឺថាមានរបស់ល្អច្រើនណាស់ណាធ្វើទានបានដឹងគុណមេត្តាបិតាថ្វាយបង្គំគាត់ថ្វាយបង្គំព្រះសង្ឃថ្វាយបង្គំព្រះរតនត្រ័យកាន់សិលបានសមាទានបោសុទ្ធទៀតមកធ្វើមុខថ្មីថ្មីហ្មងហ្នឹងឯងមើលរបស់ល្អណាគួរតែញញឹមដាក់ណាគួរតែរីករាយណាអារឿងមិនល្អចោលទៅនឹងឯងធម្មតាដូចយើងបោះសម្រាមចេញពីផ្ទះយើងចឹងទៅនឹងឯងហើយអ្វីល្អល្អផ្ទះយើងស្អាតមើលវធិរៈលោកបោះសម្អាតទីពពោទីព្រឹកស្អាតទៅលោកត្រឡប់មកមើលពពោទីព្រឹកហ្នឹងទៅបានជាឧបនិស្ស័យមួយហើយកើតបេតិពុទ្ធានុសតិចម្រើនទៅក្នុងគុណពុទ្ធសម្រាប់ព្រះអរហន្តទៅព្រះបោះសទ្ធិរៈទៀតហើយនៅក្នុងសារដ្ឋសង្ឃៈលោកដកពីព្រះអត្ថកថាមកហ្នឹងនឹងឯងដោយលោកសម្លឹងទៅលើគុណទាំងគុណគឺសេចក្តីល្អទាំងយើងចេះមើលគុណរបស់អ្នករតីផងមើលបើអ្វីស្អាតស្អាតអូយផ្កាស្អាតអូយបរោះនេះសង្ហាណាអូយនារីនោះស្អាតណាអូយមុខមូលកន្លងដូចប្រចាំភ្នែកធំធំដូចភ្នែកមៀមស្អាតអូយស្អាតបើគេស្អាតចេះចង់មើលបើសេចក្តីល្អរបស់គេ
អេអេមើលទៅណាមើលបានតែទោសកំហុសរបស់គេហ្នឹងហើយបើថាលាមកអូយស្អុយហ្នឹងអញមើលអញទៅចិត្តឯងបើសេចក្តីអាក្រក់របស់គេក៏ចូលចិត្តម្ល៉េះអានោះវាប្លែកហ្មងនេះមនុស្សយើងអញ្ចឹងបានថាឥឡូវយើងរៀនទៅតាមធម៌របស់ព្រះដ៏មានពុទ្ធាទេហ្នឹងឯងត្រូវចេះឲ្យអភ័យគឺការមិនមានភ័យតែមិនមែនថាអាចកែប្រែរឿងអ្វីអ្វីដែលកើតហើយនឹងបានទេហ្នឹងហើយទោះជាយើងមិនឲ្យអភ័យក៏កែមិនបានសូម្បីតែយើងឲ្យក៏នៅតែកែអត់បានព្រោះវារួចទៅហើយក៏ប៉ុន្តែការឲ្យអភ័យគឺកែចិត្តរបស់យើងទាំងពីអពមង្គលហ្នឹងឲ្យមកជាសុភមង្គលរស់នៅដោយសេចក្តីសុខគឺសំខាន់ណាស់ណាការដែលយើងត្រូវចេះឲ្យអភ័យការមិនមានភ័យដល់អ្នកដទៃនេះណាពិតមែនតែវាមានរឿងដែលធ្លាប់កើតឡើងជាការឈឺចុកចាប់ឆ្លោះបកែកទាស់តែងពាក្យសម្ដីអីគ្នានឹងយ៉ាងណានឹងឯងចឹងមានតូចមានធំសពគ្រប់ប្រការក៏ប៉ុន្តែថាមិនមែនជារឿងដែលយើងភ្លេចដោយនឹកអីអត់ឃើញទេមែនទេនឹងឯងមែនទៅបរិភោគគ្រឿងសង្វឹងដើម្បីបំភ្លេចរឿងរ៉ាវអីមែនទេត្រូវចាំល្អណាស់ក៏ប៉ុន្តែកុំឲ្យរឿងទាំងអស់នឹងវាមកបទុសរាយចិត្តរបស់យើងសាថ្មីទៅទៀតត្រូវឲ្យអភ័យនឹងឯងមើលមើលគឺសំខាន់គឺអ្នកដែលឲ្យអភ័យនឹងគឺឲ្យខ្លួនឯងជាងទៀតសម្រាប់នៅភាពសុខភាពស្ងប់ភាពតិចយើងមានចិត្តតែមួយផងមិនថែរសាយ៉ាងម៉េចទៅអ្នកដតីបានការអប់រំចិត្តនឹងឯងដើរតាមផ្លូវរបស់ព្រះដ៏មានពុទ្ធៈពុទ្ធជាបិតាហើយយើងទៅបោះបង់ការថែរក្សាចិត្តខ្លួនឯងនឹងយ៉ាងម៉េចទៅនឹងឯងទេតើយើងបានអីជាទីពឹងអ្នកនេះយើងពឹងមិនបានអ្នកនោះយើងពឹងមិនបានព្រោះជារឿងរៀងរៀងខ្លួនទេវតាប្រអិនប្រព្រំណាក៏ដោយក៏មិនអាចជួយយើងបានស្រាប់តែថាមកពឹងយើងយើងអត់មានសមត្ថភាពជួយខ្លួនឯងតើយើងមិនអាណិតខ្លួនឯងទេឬត្រូវប្រឹងប្រែងឡើងណាក្នុងលោកសាននិវេសនេះអត់មាននរណាជួយយើងបានដូច្នេះគឺយើងត្រូវតែប្រឹងប្រែងតស៊ូព្យាយាមដើម្បីឲ្យយើងមានសមត្ថភាពជួយខ្លួនឯងមួយនឹងឯងពុកម្ដាយចង់ជួយយើងណាស់ណាមិនចង់ឲ្យយើងទៅអាបាយភូមិមានសេចក្តីទុកទេមើលឃើញតែសំបីយើងជាកូនស្លាប់ទៅគាត់ធ្វើបន់ទឹះអីទៅឲ្យហ្នឹងគាត់ហួងហែងជាកូនគាត់ទៅជាតិក្រោយទៀតណោះស្លាប់ទៅវាមាននៅជាកូនគាត់អីក្នុងជាតិនេះប៉ុន្តែគាត់នៅតែប្រាថ្នាឲ្យកូនគាត់បានសេចក្តីសុខប៉ុន្តែសត្វលោកប្រព្រឹត្តទៅតាមកម្មណាហ្នឹងឯងមើលមើលម៉ែឪក៏មិនអាចបន់ស្រន់បួងសួងជួយអីទៅរួចបានទេបើយើងកម្មក្រាស់បាបកម្មធ្ងន់ធ្ងរអីចឹងនោះនឹងឯងនេះគ្រាន់តែលើកឧទាហរណ៍ឲ្យឃើញថាម៉ែឪដូចស្រឡាញ់យើងស្ទើរលេបហ្នឹងណាបបោះង្អែលស្រប់គ្រប់ហ្នឹងក៏ជួយយើងបានផងដូច្នេះសម្មាបណិហិតੰចិត្តੰសាយសោញាំងតតោករេគឺមានតែការតម្កល់ចិត្តឲ្យល្អដោយសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅបេតិនិងតាមកជារស់នៅពិចារណាដល់រតនៈវត្ថុក្នុងជីវិតមានពុទ្ធមានប្រធัวមានប្រសង់គឺថាញញឹមទៅអីមិនបានញញឹមអញ្ចឹងមានអីជាទីត្រេកអររីករាយថាមានពុទ្ធប្រធัวប្រសង់មានសេចក្តីល្អដែលបានធ្វើហើយមានការអភិវឌ្ឍជីវិតឆ្ពោះទៅរកទិសដៅគឺព្រះនិព្វានមិនឲ្យញញឹមយ៉ាងម៉េចឲ្យដើរយំបានកើតមកជាមនុស្សជួបនឹងពុទ្ធសាសនាល្អម្លឹងម្លឹងហើយអារឿងដែលនាំឲ្យកើតទុក្ខក៏វត្តចោលទៅ
យើងមិនយកមកទុកដាក់ឲ្យស្ដុកក្នុងចិត្តអីអ្វីអ្វីល្អសម្រាប់មនុស្សណាមានតែក្នុងកំណើតយើងមនុស្សក្នុងសัตว์ក្នុងអីគ្នាអត់មានទេមិនដឹងមកចេះដល់បរតនត្រៃអីដូច្នេះយើងរីករាយជាមួយគ្នានឹងអាវាតរបស់ព្រះសម្មាសម្ពុទ្ធបាមកជាពហុលោភិក្ខុបសន្ណោពុទ្ធសាសនេអធិគេឆេបទាំងសន្តੰសង្ខារោបសមង្សខੰមើលយើងទិញចាំទៅសូត្រទៅពិចារណាទៅមេត្តាវិហេរីយោភិក្ខុបសន្ណោពុទ្ធសាសនេអធិគេឆេបទាំងសន្តੰសង្ខារោបសមង្សខੰនឹងសិតទៅជាប្រពុតរិកាទៀតសំដែងឲ្យភិក្ខុព្រះវគ្គលិជាដើមនឹងបានសម្រេចព្រះអរហន្តណាពីខោឯណាដែលច្រើនទៅដោយប៉ាមកជារីករាយណាក្នុងបរតនត្រៃនេះណានឹងឯងទាំងរីករាយណាបេតិប៉ាមកជានឹងជាអមតៈរបស់អ្នកចេះដឹងណាបសន្ណោពុទ្ធសាសនេណានឹងឯងធម្មេពុទ្ធពវេតិទេណាបធัวពោធិបក្កយៈធัวមានសតិប្រធានជាដើមដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងណាកាយវេទនាចិត្តធัวដែលមិនគួរដល់ការហួងហែងអស់ភារៈមានអីដែលនឹងត្រូវប្រកាន់ទៅនៅក្នុងកាយវេទនាចិត្តធัวនឹងទៀតនេះឯងទាំងដែលអធិគាឆេប្រទាំងសន្តੰបានដល់នៅសន្តិបត្តិសង្ខារោបសមង្គស្ងប់រងាប់នៅសង្ខារទាំងពួងដែលជាសេចក្តីសុខតែម្យ៉ាងគឺឯកន្តៈបរមសុខនឹងឯងសូមអនុមោទនា